ស្វាគមន៍មកកាន់ Channel YouTube Online Sport TV បាយ័នម៉ានិចធ្លាប់ចោលឱកាសយើងតារាកំពុងរែអង់គ្លេស Jordan Sancho បាយ័នម៉ានិចធ្លាប់បានច្រានចោលឱកាសចុះហត្ថលេខាលើកីឡាករវ័យក្មេងអង់គ្លេស Jordan Sancho មុនទៅចូលរួមជាមួយគូប្រជែង Borussia Dortmund នៅចុងខែសីហាឆ្នាំ2017 Sancho ដែលបានបង្ហាញខ្លួនជាលើកដំបូងក្នុងក្រុមជម្រើសជាតិអង់គ្លេសពេលប៉ះក្រូអាតកាលពីថ្ងៃសុក្រសប្តាហ៍មុនធ្លាប់ត្រូវបាយ័នម៉ានិចសម្លឹងមើលដែរពេលគេមានបំណងចង់ចាក់ចេញពីក្រុម Manchester Cityទោះជាយ៉ាងណាក៏ដោយ Sport Bill បានបង្ហើបឲ្យដឹងថាក្រុមជើងឯក Bundesliga មិនបានដាក់សំណើណាមួយទេព្រោះសមាជិកក្រុមប្រឹក្សាភិបាលរបស់ពួកគេមិនបានជឿជាក់ផ្ទុយទៅវិញកីឡាករវ័យ18ឆ្នាំខាងលើកំពុងបង្ហាញថ្វីជើងយ៉ាងល្អទាំងនៅជម្រើសជាតិនិង Dortmund អរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV